ជំរាបសួរម៉ាយីបាទម៉ាយីសុំស្គាល់ឈ្មោះនឹងបច្ចុប្បន្នម៉ាយីផងម៉ាយីឈ្មោះយាយបាទម៉ាយីបច្ចុប្បន្នបានហើយចិនចិត្តប្រហែលពេល81ហើយ81បាទបច្ចុប្បន្នម៉ាយីរស់នៅភូមិឃុំអ្វីដែរឃុំបៃឆ្លាត់បាទស្រុកពីរៀងស្រុកពីរៀងខេត្តព្រៃវែងបាទកន្លងទៅនឹងម៉ាយីមានបញ្ហាសុខភាពអ្វីដែរសុខភាពតែចុកជើងចុកដៃឥឡូវខ្ញុំញ៉ាំអាហ្នឹងទៅញ៉ាំហ្នឹងទៅបាត់ហើយបាទចុះពីមុនអាសាចុករួយដៃជើងម៉ាយីណោះរួយដៃរួយជើងចុកដៃចុកជើងណាបាទខ្ញុំលែងអីហើយម៉ាយីលំអិតប្រាប់ចៅបន្តិចបានទេថាចុកដៃចុកជើងចុកពេលណាដែរពេលយប់ឬក៏ពេលធ្វើការយប់ក៏ចុកថ្ងៃក៏ចុកដែរមិនទៅចុកបាទហើយចុកក្រៅពីចុកដៃចុកជើងម៉ាយីមានបញ្ហាអីទៀតអត់មានបញ្ហាមានថាអាក្កែហ្នឹងឥឡូវយើងលេងទៅវាបាត់ហើយក៏មិនក្កែទៀតចាអាសាមិនមិនដែរម៉ាយីចុកស្អល់ឬមិនចុកស្អល់ឡើងលើណាបាទណែនអស់មកទ្រូងហ្នឹងអូដល់នេះខ្ញុំយកឆ្នាំនឹងញ៉ាំទៅបាត់បាត់លេងធ្វើហើយតែលេងច្អល់ហើយឥឡូវហ្នឹងចាលេងអូម៉ាយីសុបាយចិត្តដែរចាលេងសុបាយបាទអញ្ចឹងឥឡូវនេះបញ្ហាធំរបស់ម៉ាយីដែលសំខាន់នេះច្អល់ក៏បាត់ហើយចាបាទចុករួយដែរជើងក៏បាត់ដែរចាឥឡូវនេះម៉ាយីដើរបានឆ្ងាយឬក៏ជិះកង់បានឥឡូវដើរបានឆ្ងាយដែរអូចាំឈឺទេពោះមិនតាន់អាហ្នឹងអត់ទេឈឺជើងឈឺដៃដើរដូចឈឺខ្លួនឈឺខ្លួនមិនដឹងអូអាចគងហ្នឹងម៉ាយីចាឈឺជើងឈឺដៃចឹងឥឡូវនេះលែងហើយលែងអីហើយលែងអីចាបាញ់យាយទៅវត្តអីស្រួលខ្លួនទេស្រួលខ្លួនបាត់ជើងបានយូរបានយូរអូវិសេសណាស់ឯងបញ្ជន8ជើងអីជីកង់បានទៀតណាបាទជីកង់បានទៀតជីកង់បានឥឡូវមិនដឹងមកយាយជីកង់អត់សូវហត់ទេអត់សូវហត់ទេពីមុនហត់ទេចាអូមិនហត់ឥឡូវអត់ទេតែខ្ញុំមើលឃើញមកយាយរឹងមាំស្អីហ្នឹងបញ្ជន់ប៉ុណ្ណេះហើយតែជីកង់បានគេចេះថាខ្ញុំដែរយាយនោះគឺខ្លាំងខ្លាំងណាមែនណាបាទហើយសម្រាប់ថ្ងៃនេះម៉ាក់ជីមានពាក្យពេចន៍អីប្រដាំផ្ជាបងប្អូនយើងអ៊ំពូមីដែលឈឺដូចម៉ាក់ជីអញ្ចឹងចាឲ្យបងប្អូនជួយទិញថ្នាំនឹងទៅបានយកទៅហូបទៅខ្ញុំបាត់ហើយតែឈឺជើងឈឺដៃហើយបាទចុកឆ្អោពោះក៏ខ្ញុំបាត់ដែរបាន